Oh, he was there. Boy, 92. Damn. That's what I caught. Alright. Can you let them run? Let it go at the beach. Yeah, let it go at the beach, young man. Hey, man. At the beach. មកលេងប៊ិចមកលេងដៃខ្មៅអ្នកណាមកលេងដៃខ្មៅជាមួយគ្នាទេទេសភាពវាល្អនៅកន្លែងហ្នឹងហើយថតទុកជាអនុស្សាវរីយ៍ហើយចែករំលែកដល់អ្នកទាំងអស់គ្នាផងបានឃើញថាប៊ិច
ប៊ីចហើយនឹងដៃខ្មៅនឹងមិនខ្លះប៉ុន្តែថ្ងៃនេះមានឡានបើកទៅបើកមកច្រើនណាស់រំខានសំឡេងដល់បរិសុទ្ធហ្នឹងគឺផ្ទះផ្ទះហ่าថតទៅវាអត់សូវចាថ្ងៃចាំងមកពីនោះទៅយើងថតទៅអត់សូវច្បាស់ទេថតទៅខាងនោះថ្ងៃចាំងមកពីនោះពេលយើងថតទៅអត់ទៅច្បាស់ទេថតទៅខាងនោះThank you.
Đây. À muối nó cứ bay trơn vậy. Ta.
មកដល់ទីបញ្ចប់ហើយថ្ងៃនេះគឺជាថ្ងៃបញ្ចប់អញ្ចឹងក៏សុខសប្បាយទាំងអស់គ្នាជម្រាបលាបងប្អូនទាំងអស់គ្នានឹងជួបគ្នានៅខ្សែវីដេអូជាបន្តបន្តទៀតថ្ងៃអញ្ចឹងបាយបាយជម្រាបលាហើយ